នមោការំបង្ភាវេនំវិកញ្ឆន្តោ អូមបន្តវិសូមថ្វាយបង្គំត្រៃរំសាធិអូមបត្រំនីនីចូលវិនិបានដោយអនុភាពបនជួយកុំចាន់ធ្វើក្តីវិបត្តិឲ្យស្ងាត់សូន្យទៅ នមោការនុភាវេដੰសូវន្តេអោ ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំឆៃចម្រើនសូមមកបកស្រាយពីជំងឺហឺដងបាតកាពះពវៀនជំងឺហ្នឹងទៅកើតដំបូងគឺមិនដឹងទេចេះតែឆ្អល់ពោះតឹងពោះហើយហូបអីគ្មានកម្លាំងគ្មានជាតិចេះតែចុកឆ្អឹងក្នុងចុកចង្កេះអាសាងឹតមុខឈឺក្បាលស្វាងភ្នែកហើយហូបអីគ្មានជាតិគ្មានកម្លាំងហើយថប់ដង្ហើមនឹងសម្រានមិនសូវលក់ចុករួយដៃជើងបើអាយុច្រើនចុករួយដៃជើងហ្នឹងហើយរួយទៅក៏ចឹងកក៏រួយដែរហើយថប់ដង្ហើមហ្នឹងហូបអីគឺគ្មានជាតិគ្មានកម្លាំងដែរ តោសំតេតិសូមថ្វាយបង្គំត្រៃរនទាំងបីសូមសុំសួស្តីកានសំវេលាដោយអនុភាពទៅកាវន្ទីគោរមបូជាឈ្មោះព្រះត្រៃរតន៍ នមោការៈសាតេចេដੰវេធិមេអោិតេចវិសូមថ្វាយបង្គំត្រៃរំសោភិតែចាំចេស្ដាចូលមានដល់ខ្ញុំក្នុងពេលទេធ្វើកេងថ្វាយបង្គំតែចាំបុណ្យធំសូមកើតមានឡើង មាគបូជាប្រហែលប៉ុណ្ណេះដោយសង្ខេបធម្មតាវត្តនេះទៅទៅភ្លឺអីនោះឆ្នាំមុនមុនអត់បំផុតក៏ម្លងអាត្រៀតតែในនេះបងប្អូនយើងជ័យមកទីឆ្ងាយផងចិត្តផងត្រូវធ្វើដំណើរត្រឡប់ទៅវិញមានកូនក្មេងមានមនុស្សចាស់មានមនុស្សឈឺ ហើយខ្ញុំកណាខ្ញុំនឹងក៏កមិនសូវស្រួលសូត្រកើតសប្តាហ៍ទៅមិនស្អកមិនឈឺកអីទៅគឺសូត្របានស្រួលគេនេះសូត្រកើតចឹង ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបកស្រាយបញ្ហាពីជំងឺដងបាតកាពះពោះវៀនព្រោះការជំងឺពីរមុខនោះវាដើរទន្ទឹមគ្នាទីមួយគឺឆ្អល់ពោះតឹងពោះហូបបន្លែអីស្រស់ៗទៅមករៀបមកភ្លាមភ្លាមនឹងមកអត់កិននេះរបៀបដូចមកស្រស់ៗភ្លាមភ្លាមហ្មងធ្វើយើងឆ្អល់ពោះតឹងពោះថប់ដង្ហើមសម្រាមទៅលក់ហើយធ្វើយើងរួយដៃរួយជើងរួយកស្វាំភ្នែកថប់ដង្ហើមឈឺក្បាលងឹតមុខស្លុបស្លុបភ្លេចភ្លាំងច្រើនស្បែកក្តៅក្បែកស្បែកស្អាតស្បែកស្ងួតតឹងពោះឆ្អល់ពោះថប់ដង្ហើម យើងធ្វើបុណ្យហើយដែលខ្ញុំកណាខ្ញុំប្រាប់ថាយើងបានកាយកំណប់ឥឡូវយើងបានកាយគឺយើងបានធ្វើបុណ្យដោយតែក្នុងពគាថាលោកពូលថានមោករៈពភាវិនៈវិកិច្ឆន្ទឧបតវាដែលអានុភាពនៃការថ្វាយបង្គំនៃគុណប្រតនត្រ័យនឹងឧបទ្រពនានាចូលវិនិច្ឆ័យបាត់ដោយអានុភាពបុណ្យជួយកំចាត់ធ្វើក្តីវិបត្តិឲ្យស្ងាត់សូន្យជ្រាបដែលអានុភាពនៃយើងធ្វើមិញហ្នឹងនេះពគាថាលោកពូលបញ្ជាក់តាមទៀតតាមនមោការានុភាវេនៈសវត្តិហោនទុសពតិដែលអានុភាពនៃការថ្វាយបង្គំចំពោះប្រតនត្រ័យនោះសេរីសួស្តីកើតមានសពវេលាដល់យើងដែលអានុភាពនៃការធ្វើការគោរពវន្តាបូជាចំពោះប្រតនត្រ័យគាថាលោកពូលបញ្ជាក់ទៀតថានមោភារកសៈតេជេនៈវិធមហិហោមិតេជវាសូមឲ្យការថ្វាយបង្គំរបស់យើងនេះចំពោះគុណនៃព្រះត្រៃរតន៍នឹងដែលជះទាំងឡាយចូលមានដល់យើងដែលអានុភាពនៃការថ្វាយបង្គំដែលជះបុណ្យធំគឺមានដល់យើងទាំងអស់គ្នាអញ្ចឹងយើងបានធ្វើហើយដែលជះយើងបានធ្វើហើយសេរីសួស្តីយើងបានធ្វើហើយឧបទ្រពយើងបានកម្ចាត់ហើយអញ្ចឹងសូមឲ្យយើងអង្គុយតាមទីកន្លែងទៅស្មើនឹងបដិស្ឋានទឹកមុនដែលយើងចង់បាននឹងឲ្យហើយនឹងអត់អត់ទេហើយខ្លួនឯងប្រាថ្នាអីគិតអីក៏ថ្នាខ្លួនឯងទៅចាស់ហ្នឹងហើយហើយស្ងាត់ទៅប្រាថ្នាក្នុងខ្លួនកាន់តែស្ងាត់កាន់តែប្រកែកាន់តែលោឡាទៅអត់បានស្ដាប់ធម៌ទៅអត់ចូលអស់ហើយយើងបានស្ងាត់ទៅហើយអង្គុយតាមកន្លែងរៀងរៀងខ្លួនទៅវត្ថុទាំងអស់ដែលយើងចង់បានហ្នឹងសូមឲ្យកើយើងសូមឲ្យយើងអង្គុយឲ្យជ្រាឲ្យស្រួលហើយបដិស្ឋានថាអឺអ្វីដែលយើងចង់បានប្រាថ្នាហ្នឹងសូមឲ្យបានសម្រេចជាប្រយោជន៍ដល់យើងចុះប្រយោទេវមនុស្សសាននឹងប្រយោព្រមមានមុតមោប្រយោនិកសបណ្ណានឹងករន្ទ្រិយ៉ាងនាមិហੰដែលអានុភាពនេះសូមទេវតាទាំងឡាយដែលស្ថិតនៅឯដងអាកាសក្តីស្ថិតនៅលើផែនក្តីក្តីនាគទាំងឡាយគ្រុឌទាំងឡាយភូតទាំងឡាយដែលស្ថិតនៅលើឯដងអាកាសក្តីដែលស្ថិតនៅលើផែនដីក្តីដែលមានសេរីដ៏ឧត្តមឧត្តមទេវតាទាំងឡាយដែលថែរក្សានៅទិសបូមានពពួកកន្ធប់ទាំងឡាយទេវតាស្ថិតថែរក្សានៅទិសខាងត្បូងមានទេវតាទាំងឡាយជាកំភួនទេវតាស្ថិតថែរក្សានៅទិសខាងលិចមានទេវតាជានាគនិងគ្រុឌទាំងឡាយទេវតាស្ថិតថែរក្សានៅទិសខាងជើងមានពួកយៈនិងអសរទាំងឡាយសូមទេវតាទាំងឡាយសូមចំណាំនៅយើងទាំងឡាយដែលបានធ្វើបុណ្យក្នុងថ្ងៃនេះហើយអញ្ជើញមកបដិស្ឋាននៅវត្ថុមានទឹកគ្រឿងលាបវិលេបកន្ធៈវិលេបណៈគ្រឿងទាំងឡាយទាំងពួងនេះខ្សែបរិទ្ធក្តីទឹកបរិទ្ធក្តីបើវត្ថុទាំងឡាយណាជាវត្ថុអពមង្គលសូមឲ្យលោកទៅបដិស្ឋានឲ្យទៅជាវត្ថុមង្គលបើវត្ថុណាជាវត្ថុមានមង្គលមានសេរីសួស្តីហើយក៏សូមឲ្យរឹងរឹកតែជាវត្ថុមានមង្គលមាននៅសេរីសួស្តីដែលជះនៃអានុភាពនៃគុណនៃព្រះត្រៃរតន៍ផងគុណនៃសិលផងគុណនៃទានសិលនៃកមៈបញ្ញាវិរិយៈខន្តីសច្ចៈអតិថាមេត្តាដែលយើងបានបដិស្ឋានបានគោរពបូជាឲ្យក្នុងថ្ងៃនេះដោយល្អសូម